ถอดนะไม่ได้เบิร์กเลยอ่ะเชิญไอ้เจ้ากฎหมายมวยไปถอดได้ติดได้อืมអរមានម៉ាណាគាត់ទៅដល់មកដល់កន្លែងជិះ20គេធ្វើផ្នែកប្រំប្រំអីគេមក20ដល់ផ្ញើមីចញ្ញាអាគីឡើងលើអាប្រដាប់មកនិយាយគូចើមឡើងខួរអមណាកាច់ចេញធ្លៀមមក20ណាគេឲ្យផឹងមកអូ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 ពេញតែមកមកគេតែមកវិញទៅមកបាយពីខែហើយលេអូខ្ញុំបាយប៉ោណាបាយប៉ាមើលអូអូធ្វើមកដាក់ប៉ាប៉ាមួយចិត្តពីដល់ណាញ៉ាំទៅញ៉ាំមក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 អឺអូមកទៅប៉ាខួចទៀតប៉ាខួចទៀតអាប៉ាមើលប៉ាខួចទៀតអាប៉ាអាមកនិយាយចាស់ហ្នឹងអាប៉ាអើយមកនិយាយចាស់ហ្នឹងអូនពុកស៊ីកូនពុកស៊ីណៃច្រឡំកូនពុកស៊ីណៃអូអូអូ